ថ្ងៃនេះខ្ញុំចង់ចែកចម្លែកជាមួយទាំងបងប្អូនខ្ញុំដែលទួជួនបងប្អូនជីវិតភ័ក្រទាំងអស់ជាជំនុំរួមជាតិអំពីរបៀបប្រមូលផលបន្លែធម្មជាតិឬក៏អอร์แกนิกឲ្យបានរយៈពេលយូរហើយឲ្យបានផលច្រើនមកទទួលទានបានគ្រប់គ្រាន់ក្នុងគ្រួសារបាទចំពោះបន្លែធម្មជាតិឬក៏អอร์แกนิกនេះគឺថាយើងចំពោះទុកចោលផ្នែកណាមួយនៃបន្លែគឺថាឲ្យចោលអត់ប្រយោជន៍ទេបាទដូចជាស្លឹកដើមការឬក៏ផ្លែបាទសិតតែមានប្រយោជន៍ទាំងអស់ស្អីគឺយើងគិតថាចេះធ្វើយ៉ាងម៉េចដើម្បីកែច្នៃយកមកទទួលទានបាទថាដូចជាយើងយកទៅទទួលទានឆៅពីបន្លែទឹកគ្រឿងពីអីក៏ដើមពីទីអាចថាយកទៅទទួលទឹកប្រឡុកបាទដើម្បីយកសម្រាប់យកទៅបៃតងទទួលទានបាទនឹងទៅទៀតបាទហើយវិធីដែលយើងប្រមូលផលដែលបានផលច្រើនដល់យូរនោះគឺថាយើងមិនត្រូវកាត់វាគល់ថាបានផលហើយយើងកាត់គល់វាទៅទៀតវាស្លាប់តែម្ដងគឺថាយើងត្រូវទីមួយគឺថាប្រមូលផលនៅស្លឹកខាងក្រោមក្រោមនេះបាទយើងយកអាណាចាស់ចាស់នឹងយកទៅកែច្នៃទទួលទានមុនបាទនេះយើងស្គាល់ហើយនេះដើមថៃថៅណាដើមថៃថៅធម្មតាយើងយកទៅមើមវាទេអញ្ចឹងហ៎ហើយស្លឹកធម្មតាកសិករចោលអត់ប្រយោជន៍ក៏ប៉ុន្តែយើងជាអ្នកគេហៅថាដាំបន្លែអอร์แกนิกឬក៏ធម្មជាតិនឹងគឺយើងមិនត្រូវចោលស្លឹកអอร์แกนิกទេណាយើងយកទៅមើមទៅស្លឹកបងការទូរូបសង្ហា